Okay, let me say good afternoon to everyone once again. I hope that you are doing well. And today we are continuing our unit 4. Yes, just it, think, and memory. And today's lesson is lesson 3, which is about articles. Have you ever heard this term before? Dương đã lưu biệt article vì môn mà ở đấy. Không chờ. How about others? Cho nên Tây tiết. No, teacher. Okay. Okay, so we move on to the next slide. So yes, in that we review every week before we start in the class related to COVID-19. Yes, like you can see here, washing your hand very often, keeping social distance, and wearing your mask when you are going outside. As we know that today we got a big amount of people who got positive COVID-19. យើងដឹងហើយថាពេលហ្នឹងសប្តាហ៍ថ្ងៃនេះយើងមានអ្នកឆ្លងច្រើនចាប់ពី 5-600 អ្នកទៅក្នុងមួយថ្ងៃមួយថ្ងៃអញ្ចឹងយើងត្រូវប្រយ័ត្នឡើងហ្នឹងណាប្រយ័ត្នឡើងហ្នឹងអរគ្នាមួយទៀតចំណុចនេះគឺទៅនឹងសភៅសូមឲ្យមាននៅចិត្តខ្លួនដដែលជារៀងរាល់សប្តាហ៍ខ្ញុំតែងតែរំលឹកព្រោះអីព្រោះពេលដែលសួរទៅយើងមានសភៅនឹងនៅចិត្តដៃយើងនឹងអានមើលវាបានណាយើងអាចបើកវាទៅមើលដឹងខ្លះហ្នឹងហើយហើយកុំដល់ពេលសួរទៅអត់ដឹងថានៅណាអញ្ចឹងវាជា these are the supportive and learning material that you needed when you are taking the class. So before we review the lesson, I would like to check homework first. Some of you did homework and sent it to me, so I choose 2 of them that sent to me first. អញ្ចឹងនេះតើតើទៅនឹងកិច្ចការផ្ទះរបស់យើង Still remember it? នៅចាំវាអត់ទេបងប្អូន Do you still remember it? នៅចាំថាមាន homework នឹងអត់មានកិច្ចការផ្ទះនឹងទេ Thank you. ឥឡូវយើងចាប់ផ្ដើមកែវាទៅគេថា time expression ដំបូងនេះ number 4 saying when គេចង់និយាយថាតើតើទៅនឹងការនិយាយអំពីនៅពេលណាឬក៏តើតើទៅនឹងពេលវេលាណា Number 1 complete the time expression with in, at or on. It's too small រឿងមើលរឿងតូចបន្តិចដល់ខ្ញុំពិបាកមើលបន្តិចអត់អីទៅពេលក្រោយខ្ញុំនឹងបន្តពី slide ទៅនឹងមានជាចម្លើយដែលខ្ញុំបានរៀបចំហើយរឿងធំយើងគ្នាយើងមើល Okay, so អញ្ចឹងយើងមាន in, at and on. Okay, so the first one has been done for us. ទី1គឺបានធ្វើឲ្យយើងឲ្យជាឧទាហរណ៍ Sunday អញ្ចឹងពីមុខ Sunday ថា I don't study in Monday, at Monday or on Monday យើងចង់និយាយជាប្រយោគយើងនិយាយថា we និយាយថា we ចឹងណា we don't យើងអត់រៀនតែថ្ងៃអាទិត្យទេ we don't study on, in and at Sunday. Which one? On. ហ្នឹងហើយ on ណា Okay, on អញ្ចឹងអានកន្លែងហ្នឹងវាមានសារៈសំខាន់ដោយសារតែកណាយើងប្រើប្រាស់ in, on and at ហើយយើងប្រើប្រយោគហ្នឹងវាអត់ខុសបើកណាយើងដឹងថា on យើងប្រើនៅពីមុខអីខ្លះទេយើងប្រហែលជាអាចថា we don't study in Sunday ឬក៏ we don't study at Sunday ហ្នឹងហើយអញ្ចឹងវាខុសអញ្ចឹងអានេះវាជាអត្ថប្រយោជន៍នៃការដឹងថាយើងត្រូវដាក់ on, in ហើយនិង at ហ្នឹងនៅខាងមុខអីខ្លះដែលខ្ញុំបានឲ្យឧទាហរណ៍ពីសប្តាហ៍មុនអញ្ចឹងin season month year on that at time នេះជាការរំលឹកនេះខ្លះទេ in portion in season តទៅនឹងរដូវ month ទៅ month and years អញ្ចឹងកាលណាដែលយើងមាននិយាយពីរដូវយើងមានអីខ្លះយើងមាន winters អីគេយើងមានអីទៀតយើងមានអីទៀត in យើងមាន winter យើងមាន summer យើងមាន spring អីចឹងណាហើយប្រើ season នៅរដូវហើយដល់ពេល month យើងមាន January រហូតដល់December អញ្ចឹងទៅហើយដល់ពេល year យើងមាន 1900 ម៉ាន 1990 អីចឹងទៅ 1990 ប្រមាណ 2000 ឬក៏ប្រមាណនឹងយើងប្រើ in ហើយដល់ពេលយើងប្រើ on យើងប្រើ in season មក on at that time at
date ហ្នឹងទៅទៅនឹងការបច្ឆេទណា date ការបច្ឆេទដូចមិនឧទាហរណ៍ការបច្ឆេទមានអ្នកចាំទេឧទាហរណ៍ដែលខ្ញុំបានឧទាហរណ៍សប្តាហ៍មុនហ្នឹង Does anyone very still remember this one date ចាំទេ ច័ន្ទគាហ្នឹងថ្ងៃដែរប៉ុន្តែហ្នឹងយើងអាចដាក់ឧទាហរណ៍ថានេះណាឧទាហរណ៍ថាថ្ងៃច័ន្ទពេលព្រឹកឧទាហរណ៍ណា Monday morning អញ្ចឹងនិយាយថាឧទាហរណ៍ថា we study Khmer on Monday morning ណាឡើយនេះ Monday morning ខ្ញុំ say morning ពីរ Monday morning ណាហើយហ្នឹងណាអញ្ចឹងឡើយហ្នឹងយើងត្រូវ on add ចុងក្រោយគេ add ថា in season Monday on add គេ add time មែនទេតែខ្ញុំឲ្យយើងចាំដើម្បីយើងស្នុកអញ្ចឹង add time នឹងឲ្យទៅនឹងពេលវេលាឲ្យទៅពេលវេលា like ដូចជាម៉ោង1ឧទាហរណ៍ថាយើងរៀននៅម៉ោង1ឧទាហរណ៍ណា we study English at គេ1ណា 1 sorry 1ហ្នឹងហើយហ្នឹងក៏បាន or at 1 PM ទៀតក៏បានដែរណាអញ្ចឹងក៏បានដែរអញ្ចឹងឃើញទេយើងប្រើ add នេះប្រើ on ប្រើ in ទេដោយសារតែវាគោលការណ៍របស់វាច្បាប់វាគឺយើងប្រើ add នៅជាមួយនឹងពេលវេលាអញ្ចឹងណាអូខេជាខ្លីមួយទេឥឡូវយើងមើលបន្តទៀតnumber 2 in 2010 ឬក៏ 2010 is it correct ត្រូវអត់ត្រូវ អូខេអញ្ចឹង in យើងមើលអា2010ហ្នឹងគឺជាអីគេគឺជា year ណានេះ year អញ្ចឹងយើងប្រើមើល in ត្រូវហើយ number 3 at 8 o'clock is it correct ត្រូវ is it correct correct yeah សំភ័សត្រូវរហូតអាចនិយាយពាក្យថា correct បាននោះទេ true ឬក៏ right អញ្ចឹងទៅបានទេពាក្យហ្នឹងអាចនិយាយបានទេ Hello សំភ័សមិញសំភ័សហើយបាទអូខេពាក្យច្រើនពេកយើងអត់ចេះនិយាយមិនតែដល់ពាក្យថាត្រឹមត្រូវ right ណាឬក៏ពាក្យថា correct ហើយឬក៏ពាក្យថា yes ទៅយើងអាចនិយាយថា yes ក៏ត្រូវបានដែរណាគឺអាចនិយាយថាងារមួយទៀត correct right នេះយើងអាចនិយាយប៉ុណ្ណឹងបានណា is it correct not wrong teacher it's not wrong it's not wrong not it is not wrong អញ្ចឹងអាមិន wrong គឺត្រូវហើយណាអូខេអញ្ចឹងដែលយើងអាចទំនាក់ទំនងគ្នាហ្នឹងដោយសារយើងជាអ្នកអង់គ្លេសយើងអាចនិយាយជាភាសាអង់គ្លេសបានខ្លីៗហ្នឹងនិយាយទៅព្រោះថាប្រយោគI think it is right អីចឹងយើងអាចនិយាយបានយើងនិយាយថា okay it right it is right ឬក៏ right or correct អញ្ចឹងទៅណាហ្នឹងហើយឥឡូវយើងមើលបន្ថែមទៀត number 4 winter នេះដូចខ្ញុំបាននិយាយមុនគឺជាអីគេ winter is a season ណា so we use it in here is it correct correct yeah number 5 on Monday morning is it right on we use on with Monday morning yes, Yes. okay number 6 at the weekend is it correct yes yes ឥឡូវយើងកាត់បើយើងនេះយើងកាត់ចំណាំទុកឡើងនឹងសិនហើយយើងចាំមើល verify ថាវាត្រូវល្អអត់អញ្ចឹងណាព្រោះយើងអត់ទាន់ច្បាស់គ្នាយើងទៅច្បាស់ number 7 at Christmas is it right yes okay Yes. good if you feel confident to say yes it means that it is yes ណាបើយើងមានទំនុកចិត្តក្នុងការនិយាយថា yes ហើយមានន័យថាច្បាស់ហើយបើយើងត្រូវបើយើងនៅស្ទាក់ស្ទើរអាហ្នឹងយើងទុក verify ទុកបញ្ជាក់ជាមួយនឹងចម្លើយដែលខ្ញុំបានរៀបចំមកគ្នាយើង number 8 in April sorry in is it right yes yes ហ្នឹងហើយត្រូវណាព្រោះដោយសារតែ in ឡើងហ្នឹងគឺ month យើងប្រើមួយ in number 9 in the morning is it right
At the morning, on the morning, in the morning. In the morning. In the morning. The morning. Right. Number 10. At night, in night or on night? At night. Okay, at night. At night. Number 11. In the 1990. Is it in or on? In. Chả năng dương mưa tới đôi như thế nè. In or on? In. Okay, good. Number 12. At midnight or in midnight or on midnight? Which one? Is it right? At midnight? Yes. Okay, thank you. ឥឡូវយើងបន្ទាប់ពីចប់នឹងយើងនឹងមានចម្លើយដែលយើង verify យើងបញ្ជាក់វាហើយយើងកុំបារម្ភហើយយើងចូលទៅ number 2 ណា Write last before the noun and go after the noun តែគេឲ្យយើងទៅសេ last ហ្នឹងbefore noun មានមុខនាមដែលគេអានឲ្យនៅនាមបញ្ជូនេះណាហើយគេឲ្យយើងសរសេរ go ហ្នឹងបន្ទាប់ពីនាមហ្នឹងដែរឥឡូវយើងមើល last week គេធ្វើឲ្យយើងមួយហើយ so it is correct, it is right. Number 2. Last night, is it correct? Correct. Yeah, correct. Number 3. A week ago, is it right? Yes. Yeah. So number 4. 2 years ago, is it right? Or 10, eh? Yeah, 10 years ago. Yes. Okay. Yes, number 5. Last year, is it correct? Yes. Okay. Number 6. 2 months ago, is it correct? Yes. All right. Yes. Good. Number 3. Complete the conversation with words from the box គេឲ្យយើងបំពេញនៅសារការសន្ទនាហ្នឹងជាមួយនឹងកិរិយាសព្ទឬក៏ជាមួយនឹងពាក្យនេះដូចថា on preposition ណា on ago អីហ្នឹងណាជាមួយ in ហ្នឹងនៅក្នុងហ្នឹងណាឥឡូវយើងមាន10ចន្លោះនៅក្នុងហ្នឹង So number 1 I cannot see it clearly. Let me check it. When's your birthday? គេសួរថាតើថ្ងៃកំណើតរបស់អ្នកឯងនៅថ្ងៃណា In September អាហ្នឹងជាឧទាហរណ៍យើងហើយគឺ in September គេនិយាយ in ហ្នឹងទៅគេប្រើខែអញ្ចឹងត្រូវហើយ what's day គេសួរថាថ្ងៃណា it's on the 13th. Is it on right? Is it correct? Yes. Correct. Yes. Next one, can somebody have read from me? សូមមកជួយអានគ្នាយើងជួយអានមើល ដូចជាមើលជប់មិញបញ្ចប់ដល់នេះហើយអញ្ចឹងចូលដល់ A នេះមក what's your តែសាតូចពេកខ្ញុំអោនទៅវាអញ្ចឹងវានេះអញ្ចឹងបាទអញ្ចឹងគ្នាយើងអត់បើកវីដេអូអញ្ចឹងអាចអោនបានមើលបានមើល what year were you born, right? អញ្ចឹងគេសួរថាតើអ្នកឯងកើតនៅឆ្នាំណាមែនទេអញ្ចឹង B ថា I was born គេប្រើ in នៅហ្នឹង is it correct? in នៅហ្នឹង Correct. Yeah, in 1991 អញ្ចឹងនៅពេលថាឥឡូវខ្ញុំសួរគ្នាយើងឧទាហរណ៍ថា what year were you born? តើអ្នកណាអាចឆ្លើយបាន I was born មកដាក់ខែឆ្នាំយើងមក I was born in 2006. Okay, thank you. I was born in 2006 or we can say 2006 anhនិយាយយ៉ាងបានដែរណា 2006 នៅក្នុងភាសាអង់គ្លេសកាលណាគេនិយាយលេខ0គឺគេនិយាយ O មិននិយាយ0ទេណាពេលដែលគេហៅលេខឆ្នាំឬក៏លេខជាពិសេសលេខទូរស័ព្ទអញ្ចឹងណាដូចថាឥឡូវចែកលេខផ្សេងបន្តតិចទៀតឥឡូវឧទាហរណ៍ទូរស័ព្ទ my phone number អញ្ចឹងណាគេថា what's your phone number អញ្ចឹងគេថា it's O គេថា it's 0814
73243 ចឹងណាគេហៅ O គេហៅ 0 ឯណាចឹងអាហ្នឹងជាអ្វីដែលយើងអាចរៀនបានដែរចាំទៅរៀនឲ្យអាចគេដែលយើងចង់អនុវត្តនិយាយភាសាអង់គ្លេសជាមួយបរទេសគ្នាយើងបន្តទៀតបាទអត់ទៀតណាមើលគ្នាយើងជួយអានតិចមើលអាចជួយបន្តអានបន្តនេះមើលគេថាមិននេះit was again នេះ A នេះ it was a couple of weeks ago. Actually, it was my birthday on the 7th. Okay, good. Thank you. អញ្ចឹងគេប្រើ ago and on. Is it correct? ត្រូវអត់ទេពីរហ្នឹងមើលទៅត្រូវអត់ទេ Yeah, teacher. Okay. Next one. Can somebody have it? Really? Start from this mouth. Really? What did you do on your birthday? Okay, so like on, is it right? Okay, like that. Yes, sir. Okay. Right. Yeah, not much. When là này nè. Not much. When was 2021? I had a huge party with fireworks at midnight, and last year we went to a club, but this year was very quiet. Is it correct they use when, at, and last? Yes, teacher. Sure. Okay, B. Well, we're having a party for Sally's birthday. It's next Saturday at 8. Do you want to come? Great, I'd love to. Okay. ឥឡូវយើងនឹងបញ្ជាក់ verify នៅពេលដែលចប់កំណែហ្នឹងយើងមើលមកខាងនេះទៀត past continuous 5 making past continuous of past progressive ដែលយើងបានដឹងហើយនោះ 1. This is what you saw when you arrived at work yesterday. Write sentences in the past continuous. So here you can see how many people are there in the picture here. There are 6 people in the picture. Okay, there are 6 there are 6 people in the picture here. Right. So where are they? 7, teacher. 7 people. 7. Okay, 7. Okay, I this one. Maybe we missed this one. មើលទៅរឿងពិបាកមើលទៅលុបណា7នាក់ណា7បែរជាយើងបានមើលហើយនេះខ្ញុំមុនហ្នឹងក៏បានមើលដែរហើយ okay 7 so where are they? They are in the office. Yeah, they are in the office. យើងអាចនិយាយយើងបាន or they are at work. យើងអាចថាពួកគេនៅឬក៏គឺយើងនិយាយថា they are in the yeah, they are in their office or at work, the company or something like that. No, okay, no, okay. When I arrive and at work, នៅពេលដែលខ្ញុំបានទៅដល់កន្លែងធ្វើការ 1. Dale and Elise chat next to photocopier and គេឲ្យឧទាហរណ៍យើងឲ្យថា Dale and Elise were chatting next to the photocopier. Number 2 យើងចាប់ផ្ដើមធ្វើទាំងអស់គ្នា Penny គឺជាឈ្មោះមនុស្ស A penny is the name of a person. Eat and a cake. So Penny was eating a cake. Is it right? Yeah, teacher. Okay, Martin drink coffee. Martin was drinking coffee. Is it correct? Correct. Sally shop online. Sally was shopping online. Is it right? Yes, sir. Yes, teacher. Ralph and Matt talk about last night's match. Ralph and Matt were talking about last night's match. Is it correct? Right. Okay. Number 2, complete the question. Who was Dale chatting to? Elise. Is it correct, this question?
ចំនួននឹងត្រូវទេ Không. So what should it be Sorry teacher សុំឲ្យសំផស្សគាត់នេះមិញគាត់ថាខុសកែមើលថាធ្វើម៉េចមិនត្រូវ យើងត្រូវដូរទៅ was ដល់ we check in check ចង់ទៅសរសេរថាម៉េចសូមនិយាយនេះសាមីខ្ញុំនឹងសរសេរឡើងនេះដើម្បីឲ្យឃើញ was was ដល់ was ដល់ we Dale chatting មានដល់ Dale Dale chatting Okay chatting it was Penny អរេអាមួយនឹងសិនឲ្យចប់សិនទៅមកទៀតនេះ was Dale chatting អីគេទៀតមិនទៀតសំផស្សចង់មានន័យថាសរសេរតែប៉ុណ្្នឹងត្រូវមែនទេ teacher ចង់និយាយថាសរសេរថា was chatting នឹងត្រឹមត្រូវមែនទេ Không ចង់ដាក់មែនត្រូវ យើងត្រូវដាក់ who was ដល់ was Dale who was now check it was now who the chatting who was now chatting toនេះទៀត to elite who elite ទៀតមានន័យទៀតសំផស្ស យើងចា ត្រឹមត្រូវប៉ុណ្្នឹងហ៎ បាទ អូខេមានអ្នកជួយបញ្យល់ឲ្យនេះបានទេ បាទ អូខេដើម្បីកុំឲ្យខាតពេលកន្លែងនេះយើងមើលសំណួរគេឡើងនេះគេគាត់ឲ្យយើងបំពេញកន្លែងនេះទេណាព្រោះកន្លែង who នោះគេមានហើយអញ្ចឹងគេឲ្យយើងពេញ was ហើយ Dale នឹងមានហើយស្រាប់ដែរអញ្ចឹង chatting to អញ្ចឹងយើងត្រូវមាន question mark នៅកន្លែងនេះគេពាក្យថាEllie ហ្នឹងជាឈ្មោះដែលគេឲ្យថានរណាគេដែលគាត់ Dale នឹងនិយាយទៅអញ្ចឹងយើងអត់បាច់ដាក់មកវិញទេអញ្ចឹងណាអញ្ចឹងចម្លើយគេនេះគឺត្រឹមត្រូវហើយណាចម្លើយគេនេះគឺត្រឹមត្រូវហើយអូខេ number 2 what was Penny eating a cake is it correct correct Yes number 3 what were you buying Sally a new dress is it correct Yeah teacher okay what were you talking to Matt about Ralph the mush នេះគឺការប៉ុណ្ណាងគឺការប៉ុណ្ណាងហ្នឹងហើយ is it correct hello Correct all right number 3 complete the negative sentences Martin wasn't drinking យើងឃើញវា not គឺហើយនឹង drink ហ្នឹងគេឲ្យយើងដាក់ជាទម្រង់បរិស័យក្នុងអតីតកាលពុំបន្តទៅទីណាឧទាហរណ៍យើង Dale and Elite weren't the copier is it right one មាន using នៅខាងលើនេះណានេះគេដាក់នៅតូច one using is it correct correct number 3 Shelley wasn't doing any work is it right
Is it right? Yeah, teacher. Number 4, Ralph and Matt weren't talking about work. Is it correct? Correct. Okay. ឥឡូវយើងមើលកិច្ចការរបស់គ្នាយើងម្នាក់ទៀតនេះអញ្ចឹងបើយើងមើល verify ទៅគឺ in at in ណា number 2 in at in on and at ហើយយើងមាន at in at in at អញ្ចឹងពួកគាត់ដូចគ្នាអញ្ចឹងយើង verify ចុងក្រោយមួយទៀតដើម្បីដឹងច្បាស់ណាអានេះគាត់មាន last គាត់មាន ago and last and ago okay right ដូចគ្នាគាត់មានខាងនេះគាត់មាន on ដូចគ្នា in ដូចគ្នា ago on ដូចគ្នាហើយគាត់មាន on ទៀតហើយមាន when ហើយមាន at last at ដូចគ្នា okay អញ្ចឹងយើងមើលមកខាងនេះទៀត Penny was eating a cake Penny was eating a cake Martin was drinking coffee ដូចគ្នា Shirley was shopping online right យើងមើលមកខាងនេះ Ralph and Matt were talking about last night match that's right ដូចគ្នា was chatting okay was eating កន្លែង eating នេះតើ T មួយបានមិន double T ណានេះ the owners of the homework នេះម្ចាស់ homework ណាយើងមិនដាក់ double T ទេណាព្រោះ chat ហ្នឹងដាក់ double chat ដល់ពួកពាក្យវាមាន CVC យើងចាំ CVC ខៅCVC គឺ consonant vowels and consonant but for នេះសម្រាប់ it ពាក្យ it នេះយើងអាច double ទេយើង were buying were talking ដូចគ្នា the same ណាយើងមិននេះ were using wasn't doing okay weren't talking okay អញ្ចឹងដូចគ្នាទាំងអស់ឥឡូវយើងទៅមើលមើលឧទាហរណ៍ចម្លើយបញ្ជាក់ខាងនេះ verify ដើម្បីបញ្ជាក់វាមុននេះយើងទៅដល់មេរៀនអូខេនេះគឺខ្ញុំ transcript មកពីក្នុងយើងមើលអូខេ so number 1 on នេះយើងមានគេឲ្យឧទាហរណ៍តែខ្ញុំដាក់មកទៅ in ឥឡូវនៅពេលដែលយើងថា number 2 យើងដាក់ in នេះគេ in 2010ណា number 3 at 8 o'clock number 4 in winter number 5 on Monday morning number 6 at the weekend okay number 7 at Christmas number 8 in April number 9 in the morning number 10 at night number 11 in the 1990s number 12 at midnight number 2 right last for now នេះហ្នឹង like យើងមើលមិញគឺ number 1 last បានយើងហើយ number 2 last night number 3 a week ago number 4 10 years ago number 5 last year number 6 2 months ago right so number 3 complete the conversation with the word from the box mean in ណាអញ្ចឹងយើងដាក់ in គេឲ្យទៅហើយ big on the 30th មកយើងមានទី2គឺ in ទី4គឺ go 5 on 6 over here is on 7 when at last and at that's correct number 5 here in point number 1 Ralph and Ellie were sitting next to the copier a photocopier នេះជាឧទាហរណ៍គេឲ្យហើយតបមកនេះជាអ្វីដែលយើងត្រូវ check Penny was eating a cake Martin was drinking coffee គឺអាច verify យើងអាចបញ្ជាក់នៅក្នុងផ្ទាល់ខ្លួនឯងបានថែមទៀតណា Shirley was shopping online Ralph and Matt were talking about last night match and complete the question យើងមើលកន្លែងនេះមើលអញ្ចឹងកន្លែងនេះគឺ who was they chatting to អញ្ចឹងត្រូវហើយយើងបំពេញថា was ហើយនឹង chatting ទេណា number 2 what was Penny eating okay right number 3 what were you buying that's correct number 4 what were you talking to Matt about Rob right យើងមើលចុងក្រោយគេមិនអស់គឺបងអស់គឺthe first one has been done for us Martin wasn't drinking tea number 1 នេះ
Number 2, Dale and Ellie were not using. Lại này ai đã weren't có bán were not using có bán để xa tái dương còn là chia tầm rong claim tầm rong veng gì. Ai dương mơ lại này khi đã was not lại này khi đã wasn't nằm về dương đang từng pi thao việc đôi kia thì dương ai đã was not có bán đã wasn't có bán này nè. So number 3, Shirley wasn't or was not doing any work. Number 4, Ralph and Matt weren't talking about work or were not talking about work. That's it for today correcting homework correction. Right? In chẳng dừng một mưa review tích nè. Still remember this one? Last week we studied about expressions of quantity, right? Để chạm với nó nếu chạm khai ấy. Mẹ ngắt. Chăm khai teacher. Okay, so lấy mưa ai bạc cặp xong Sam dương praនៅពេលណាប្រើជាមួយប្រយោគគេឬក៏ឲ្យឧទាហរណ៍បានទេតោះមក come on Sam យើងប្រើជាមួយ positive sentence teacher. Okay, positive. Can somebody have give example ឲ្យឧទាហរណ៍ជាប្រយោគមួយបានទេមក Can I have some coffee? Positive មិននិយាយ positive ឲ្យអត្ថន័យជា positive សិន I have some coffee. Oh, I need some coffee. I have some coffee. All right. អាហ្នឹងក៏ okay ហើយមិនហ្នឹងយើងនិយាយក៏ត្រូវដែរឈុនលីនិយាយថា may I have some coffee អញ្ចឹងអាហ្នឹងក៏ត្រូវដែរប៉ុន្តែអាហ្នឹងក្នុងន័យលក្ខខណ្ឌវាទេយកសំណួរហ្នឹងហើយសំណួរប៉ុន្តែយើងអាចជាការស្នើសុំណាអញ្ចឹងសាមក៏អាចប្រើបានក្នុងរយៈសំណួរបានដែរប៉ុន្តែក្នុងការស្នើសុំនិងការផ្ដល់ឲ្យឧទាហរណ៍ថា may I have some coffee or may ឥឡូវផ្ដល់ឲ្យវិញម្ដងមិនទេ may I ផ្ដល់ឲ្យគេយើងចង់ផ្ដល់ឲ្យគេអីមួយឧទាហរណ៍ថា do you need some sugar នៅពេលគេ customer នៅពេលដែលទៅជូនចូលដល់ក្នុងហាងយើងហើយគាត់ឲ្យកាហ្វេមួយកែវមកហើយអញ្ចឹងយើងសួរគាត់ថាតើគាត់ត្រូវការស្ករអត់អញ្ចឹងណាយើងសួរថា do you need some sugar អញ្ចឹងក្នុងលក្ខខណ្ឌ offer ក្នុងលក្ខខណ្ឌផ្ដល់ឲ្យនិងលក្ខខណ្ឌស្នើសុំគេយើងអាចប្រើប្រាស់ some បានប៉ុន្តែក្នុងពីរលក្ខខណ្ឌហ្នឹងទេក្រៅពីហ្នឹងគឺយើងប្រើនៅក្នុង positive នៅក្នុងស្របដូចថា I have some books I have some money អាហ្នឹងអាចនិយាយបាននៅក្នុងប្រយោគស្រប How about any ចុះអំពី any វិញម្ដង any យើងប្រើនៅក្នុងប្រយោគនៅក្នុងប្រយោគ question and negative teacher. Okay, good, thank you. អញ្ចឹងយើងប្រើ any នៅក្នុង question and negative sentences ពីរហ្នឹងណាឧទាហរណ៍ថាមានអ្នកណាអាចបង្កើតឧទាហរណ៍បានទេឧទាហរណ៍មួយមក negative ក៏បាន question ក៏បានដែរមើលមានណាអាចបង្កើតបានទេរកអីខ្លីៗស្រួលមកតែប្រយោគបដិសេធដែលយើងនិយាយថាយើងអត់មានអីមួយអញ្ចឹងយើងនិយាយមើលឥឡូវឧទាហរណ៍ខ្ញុំឲ្យឧទាហរណ៍ជាមុនដើម្បីឲ្យយើងនេះចុះថាI don't have any expensive we can say what can we say I don't have any expensive phones example ខ្ញុំអត់មានទូរស័ព្ទថ្លៃៗទេឧទាហរណ៍ណាអញ្ចឹងយើងអាចនិយាយចឹងបានវាសំខាន់ឲ្យយើងប្រើនៅក្នុងប្រយោគបដិសេធឬក៏ថា I don't have any money ឬក៏យើងនិយាយថា I don't have any pencils ណា I don't have any brothers and sisters ខ្ញុំអត់មានបងប្អូនប្រុសស្រីទេអញ្ចឹងឲ្យតែក្នុងប្រយោគបដិសេធយើងអាចនិយាយដាក់នឹងបាននេះថែមដែរណាចុះសំណួរវិញឥឡូវបើយើងនិយាយថា I don't have any brothers and sisters បើយើងយកអាហ្នឹងជាសំណួរវិញតែយើងអាចសួរថាម៉េចចង់សួរថាតើអ្នកឯងមានបងប្អូនប្រុសស្រីអត់ទេយើងសួរថាម៉េច
Have you got many brother and sister? Have you got any not many ណា Have you got any brother and sister អញ្ចឹងកន្លែងហ្នឹងយើងប្រើ any នៅក្នុងទម្រង់សំណួរណា Have you got any brother and sister ឬក៏យើងអាចនិយាយថា Do you have any brother and sister អាហ្នឹងពីរហ្នឹងអាចសួរបានអត់អីទេគ្រាន់តែវាលក្ខណៈមួយបែបទៅអាមេរិកមួយបែបទៅជាចក្រភពអង់គ្លេសប៉ុន្តែទាំងពីរនេះយើងអាចនិយាយបាននៅក្នុងប្រទេសយើងជាអ្នករៀនភាសាបរទេសអញ្ចឹងគេអត់ទៅប្រកាន់មកណាអាចនិយាយបានថា Do you have any brothers and sister or have you got any brothers and sister សំខាន់យើងប្រើ any នឹងត្រូវអញ្ចឹងហ្នឹងហើយឥឡូវយើងមកប្រើ of you វិញយើងប្រើ Do we use of you with countable noun or uncountable noun នាមដែលរាប់បានគឺនាមរាប់បាន countable uncountable noun of you I have like they say I have a few books អញ្ចឹង book ឡើយហ្នឹងជា countable noun uncountable noun ហើយយើងចិត្ត1ម៉ោងហើយយើងអត់ទាន់បានចូលមេរៀនទេណា Countable noun ទេចុះ ហ្នឹងហើយ countable noun អញ្ចឹងមានន័យថាយើងប្រើ of you ជាមួយនឹង countable noun ជាមួយនឹងនាមរាប់បានអត់ចុះ literal វិញ literal យើងច្បាស់ជាប្រើជាមួយនឹងនាមដែលរាប់មិនបានណាមានដូចជា uncountable noun ដូចជា money ជាដើមហ្នឹងអញ្ចឹងឧទាហរណ៍ថា I have few books អូខេឬក៏ឧទាហរណ៍ជាមួយនឹង literal មានន័យថាម៉េច I have a little water in my bottle ខ្ញុំមានទឹកបន្តិចបន្តួចនៅក្នុងដបរបស់ខ្ញុំឧទាហរណ៍ហើយពាក្យថា lots of and a lot of ពីរហ្នឹងប្រើជាមួយគ្នាបានដែលតែបានលើកឡើងអញ្ចឹងគឺថាឧទាហរណ៍ថា I have a lot of t-shirts ណាឬក៏ I have lots of t-shirts អញ្ចឹងត្រូវចាំថាបើកាលណាគេដាក់ឡើយនេះគេដាក់ s ទេបើគេដាក់ s ឡើយនេះក៏គេដាក់ដែរអញ្ចឹងអាពីរហ្នឹងគឺដូចគ្នាទេយើងប្រើមួយណាក៏បានសំខាន់ពេលដែលយើងដាក់ហើយកុំដាក់ s កន្លែងហ្នឹងណាពេលដែលយើងដាក់ s ឡើយនេះហើយក៏យើងដកចេញវិញទៅឲ្យដូចទៅក្នុងហ្នឹងយើងប្រើថា I have a lot of t-shirts or we can say I have lots of t-shirts ណាអញ្ចឹង Alright អញ្ចឹង briefly because it's take much time already so I think we should move forward នេះណាឥឡូវមុននឹងយើងចាប់ដល់មេរៀនថ្មីរបស់យើងចង់សួរសំណួរមួយថា she has book so what should we complete here បើតាមចម្លើយទាំងអស់គ្នាមើលសាកមើល she has yeah sorry she has one book she had one book អ្នកណាទៀតមានអីទេមានអីផ្សេងពីហ្នឹងទេ Have you earn a book a book yeah a book earn have you earn book no that book maybe we can use that book but most when we talk about something at the first time we use right so the correct answer is okay she has a book ណាយើងអាចប្រើplural បាន 5 book អីបានទេដោយសារតែវាមានអត់ហើយហើយកន្លែងហ្នឹងគឺយើងត្រូវប្រើយើងអត់ប្រើ earn ទេដោយសារតែអីដោយសារតែវា start the word start with the sorry we can say consonant ណាជាព្យញ្ជនៈ Alright អញ្ចឹងថ្ងៃហ្នឹងយើងនឹងរៀនអំពីនៅនឹងដឹកឲ្យណាដែលទៅនឹង articles ណាយើងនឹងរៀនពីវា Okay នេះណា unit 4 eating and memory continue with the lesson 3 grammar articles អញ្ចឹង article វាមាន earn and that ណា Lesson objective at the end of the lesson ជាវត្ថុបំណងនៃមេរៀនដល់ពីយើងចប់មេរៀនទៅ after you finish this lesson you will be able to determine article by explanation with example អញ្ចឹងមានន័យថាយើងអាចកំណត់បញ្ជាក់ពី article បានដោយការពន្យល់ឬការពិភាក្សាគ្នាជាមួយនឹងឧទាហរណ៍ណា identify different types of article យើងនឹងកំណត់បង្ហាញឬក៏វេចញែកចេញថាប្រភេទនៃ article មានប្រមាណហើយ
មួយណាជាប្រភេទមួយណាអញ្ចឹងណាដោយការបញ្យល់ឬក៏ការភាសាគ្នាជាមួយនឹងឧទាហរណ៍ដែរ use articles in proper position by exercising នឹងការប្រើប្រាស់ article ឲ្យវាត្រូវទៅនឹងកន្លែងមកវាដាក់កន្លែងណាបានត្រឹមត្រូវកន្លែងណាដាក់អីកន្លែងណាដាក់អីអញ្ចឹងណានៅក្នុងការសម្ដែងរបស់យើងនឹងការធ្វើលំហាត់ណា so we move forward here this year when I came back I have just drawn it for you guys so let me move my pictures here okay អញ្ចឹងឡើយនេះគឺ articles we have mostly we have two main types of article here we have indefinite article and definite article ដែលយើងនៅខាងលើនេះណាតែមានអ្នកខ្លះគេដាក់មួយទៀតគឺ zero article ឬក៏ no article ដែលគឺមានន័យថាអត់មាន article ការប្រើប្រាស់វាហ្នឹងតែយើងនៅកម្រិតនេះយើងរៀនពីរនឹងសិនទៅគឺប្រភេទទី1គឺ definite article មានន័យថា the ហើយ indefinite article ដែលមានន័យថា article ដែលប្រែប្រួលគឺ and earn ណាដឹងថាវាប្រែប្រួលយ៉ាងម៉េចទេទាំងអស់គ្នាអាចនេះបានទេអាចចូលរួមរបស់បានណា how it change ដឹងថាអានេះអាពីរនេះហ្នឹងគេថាវាប្រែប្រួលមិនវាប្រែប្រួលមិនវិញហើយអា the នេះគេថា definite article មានថា article ដែលវាមិនប្រែប្រួលហេតុអីបានវាមិនប្រែប្រួលមិនវិញដឹងទេអត់ដឹងទេទីឆ្លង Okay អញ្ចឹងយើងតិចទៀតយើងដឹង thank you for responding នៅពេលដែលយើងប្រើ a book ឬក៏ an apple យើងប្រើចំនួន1មែនទេអញ្ចឹងកាលណាដល់ពេលយើងប្រើ2យើងលែងប្រើវាហើយអញ្ចឹងគេថាវាប្រែប្រួលប៉ុន្តែបើកាលណាបើយើងប្រើ the យើងអាចប្រើ the book ហើយដល់ពេលក្រោយទៀត one book សភៅមិនក្បាលគេឲ្យ the book ក៏បានដែរប៉ុន្តែដល់ពេលសភៅ10ក្បាលយើងប្រើ the book បានទៀតមែនទេអញ្ចឹងមានន័យថាវាអត់ប្រែប្រួលទៅហ្នឹងវានៅប្រើបានអានេះវាប្រែប្រួលដោយសារតែប្រែប្រួលតាមចំនួនកាលណាតែលើសពី1ទៅប្រើលែងបានហើយអត់មាននរណាហៅថា I have a books ចឹងទេណាគឺខុសហើយអញ្ចឹងប៉ុន្តែបើសម្រាប់អានេះគឺវាប្រើបាន singular ក៏ប្រើបាន plural ក៏ប្រើបានមានន័យថាជាឯកវចនៈក៏ប្រើបាន plural ក៏ប្រើបានហើយបើនេះប្រើបានតែ singular ទេណា singular ហើយ countable noun ទៀតsingular uncountable noun ប្រើ the ឯណាមិនអាចប្រើ earn បានទេអញ្ចឹងដើម្បីឲ្យវាកាន់តែដូចនេះយើងអាចចូលទៅមើលព័ត៌មានបន្ថែមឡើងនេះណាអូខេយើងមើលខ្ញុំយកពីមកកាត់មកព័ត៌មាននៅក្នុង grammar reference នេះស្ដាប់ណា articles 4.2 articles earn and the ណា the indefinite article and earn អញ្ចឹងវាថាណា earn ហ្នឹងគឺជា indefinite article មានថា article ដែលវាប្រែប្រួលណា is ឬក៏មិនច្បាស់លាស់វាប្រែប្រួល is used with singular count nouns to refer to thing or an idea for the first time អញ្ចឹងគេថាម៉េចគេថា earn ហ្នឹងវាជា article ដែលវាត្រូវបានប្រើប្រាស់ជាមួយនឹងsingular មានន័យថាឯកវចនៈនាមឯកវចនៈហើយជាមួយនាមរាប់បានបើនាមរាប់មិនបានយើងអាចប្រើវាបានអត់ទេ Can we use earn with uncountable noun No No okay no thank you ដោយឧទាហរណ៍ we have a cat and a dog អញ្ចឹងយើងមានឆ្មាមួយក្បាលនិងឆ្កែមួយក្បាល There's a supermarket in Adam Street អញ្ចឹងមានថាមានផ្សារទំនើបមួយនៅក្នុងផ្លូវ Adam ណាផ្លូវ Adam ឈ្មោះផ្លូវគេអញ្ចឹងយើងមើល នេះណាគេប្រើ ដោយសារតែវាជានាមដែលរាប់បានឆ្កែឆ្មាហើយនឹងផ្សារនេះយើងអាចរាប់បាន1 2 3 4រហូតដល់រាប់រយអញ្ចឹងទៅណា Number 2 the definite article the is used with singular and plural count and uncountable nouns when both the speaker and listener know the thing and idea already អញ្ចឹងកន្លែងនេះគេចង់និយាយថា the ហ្នឹងនេះខ្ញុំបញ្ជាក់គូបនេះឲ្យគ្នាយើងមើលបន្តិចកន្លែងនេះគឺកន្លែងនេះគឺ earn ហើយកន្លែងនេះគឺជា the ណាអូខេអញ្ចឹងthe ហ្នឹងយើងប្រើជាមួយគេទាំង plural ក៏បានទាំង singular ក៏បានឯកវចនៈក៏បានពហុវចនៈក៏បាននាមរាប់បានក៏បាននាមរាប់មិនបានក៏បានដែរណា
ប៉ុន្តែសំខាន់ឲ្យតែអ្នកនិយាយហ្នឹងហើយអ្នកស្ដាប់ហ្នឹងគាត់បានដឹងរឿងហ្នឹងហើយប៉ុន្តែមុនដំបូងបំផុតយើងអាចគេអត់ទាន់ដឹងអ្នកស្ដាប់អត់ទាន់ស្គាល់អារឿងនៃគេកំពុងតែនិយាយហ្នឹងយើងអាចប្រើដឹកបានទេបងប្អូនអាចប្រើដឹកបានទេបាននៅតែទៀត thank you ប្រើបានទេបើសិនជាយើងអត់ទាន់និយាយវាម្ដងចឹងនិយាយថាអ្នកស្ដាប់យើងអត់ទាន់ដឹងថាយើងនិយាយពីអីហើយយើងប្រើដឹកចឹងបានទេបាន teacher បានឆោអូខេបានណាអូខេចាំមើលសិនណាឥឡូវយើងមើល we have the cat and the dog កន្លែងនេះគេអាចប្រើចុះបើយើងប្រើដឹកបានទេដឹកបានឆោមកអ្នកថាបានសូម yes say yes គាត់និយាយថា yes teacher yes មកបានណាអូខេ yes teacher អូខេ thank you អូខេ thank you អញ្ចឹងដំបូងហ្នឹងដូចជាគេឲ្យគេប្រាប់យើងឲ្យថាតើតែអ្នកនិយាយហើយអ្នកស្ដាប់ហ្នឹងគាត់ស្គាល់ឬក៏ដឹងរឿងហ្នឹងសិនឬគំនិតហ្នឹងសិនមកយើងប្រើដឹកបានអញ្ចឹងដំបូងហ្នឹងយើងអាចប្រើដឹកបានទេណាយើងអាចប្រើថា we have the dog and the cat ទេយើងអាចប្រើដឹកបានទេដំបូងអញ្ចឹងបើប្រើដឹកបានគេប្រើอะไรនេះណាគេប្រើដំបូងគេអត់ប្រើដឹកទេតើតែបន្ទាប់ពីនឹងមកចូលដល់ប្រយោគផ្សេងទៀតដែលគេដឹងគេនិយាយគ្នាហើយនេះគេនិយាយបានហើយគេដឹងថាអូមានឆ្កែមកក្បាលឆ្មាមកក្បាលតមកគេអាចនិយាយដឹកបានកន្លែងនេះឃើញទេនេះ The cat is old and the dog is just a puppy គេថាឆ្មាគឺចាស់ឆ្មាចាស់ហើយប៉ុន្តែកូនឆ្កែនេះគឺជាកូនឆ្កែទេអញ្ចឹងណាអញ្ចឹងម្ដងទៀតសូមចាំឲ្យច្បាស់កន្លែងនេះគេថាដឹកនឹងប្រើបានជាមួយនាមរាប់បានក៏បាននាមរាប់មិនបានក៏បាននាមឯកវចនៈក៏បាននាមពហុវចនៈក៏បានប៉ុន្តែសំខាន់យើងត្រូវប្រើវាបន្ទាប់ពីយើងបានប្រើវាម្ដងរួចហើយនិយាយចេះវាឆាប់យល់ជាងបើយើងអត់ទាន់ប្រើវាម្ដងទេយើងអត់អាចប្រើវាបានទេដូចអានេះចឹងនេះយើងអាចនិយាយថា we have the dog and the cat ទេយើងហៅថា a dog and a cat ហើយចឹងណាតើតាមដល់ប្រយោគទី2ដែលយើងបាននិយាយវាម្ដងហើយយើងអាចនិយាយវាម្ដងទៀតថា the cat អីចឹងបានយល់ទេឡើយហ្នឹងOkay, thank you. I'm going to the supermarket. Do you want anything? We both know which supermarket. កន្លែងនេះគេថ្មីៗគេនិយាយលើកទី1មែនប៉ុន្តែគេស្គាល់ហើយមានន័យថាយើងនឹងស្គាល់សាលាហើយសាលាទាំងអស់គ្នាហើយអញ្ចឹងណាអញ្ចឹងគេប្រើដឹកបានឥឡូវឧទាហរណ៍ថា Do you want to go to the Eon Mall ឥឡូវខ្ញុំទៅសេយើងសួរថាសួរជូនអ៊ីចឹងណា You want to go to Eon Mall with me this week You want to go to the okay Okay อันนี้ยังปรักเนอะอะไร Aeon เนี่ย Do you want to go to the Aeon Mall with me this week អញ្ចឹង is it correct this sentence ยังปรักเนอะต้องត្រូវអត់ទេឡើយហ្នឹងត្រូវអត់ទេត្រូវវាអាចត្រូវវាអាចខុសវាអាចត្រូវត្រូវមិនត្រូវបើសិនជាឈុនលីហ្នឹងឈុនអ៊ីហ្នឹងគាត់ស្គាល់ Eon Mall ហ្នឹងដូចខ្ញុំដែរមានតែយើងធ្លាប់ទៅហើយយើងស្គាល់ Eon Mall ហ្នឹងដែរប៉ុន្តែបើឈុនអ៊ីអត់ស្គាល់ទេហើយខ្ញុំសួរអញ្ចឹងខ្ញុំអត់អាចដាក់ថាដឹកបានទេពួកអត់ស្គាល់អញ្ចឹងណាអញ្ចឹងកន្លែងហ្នឹងគេសំដៅថាយើងអាចប្រើបានព្រោះយើងស្គាល់វាយើងបាននិយាយពីវាហើយយើងបានស្គាល់វាហើយអញ្ចឹងណាអញ្ចឹងកន្លែងនេះសភៅសន្មតថាឈុនអ៊ីស្គាល់ Eon Mall ហ្នឹងតបទៅមួយគ្នាហើយដល់ពេលនេះសប្តាហ៍មួយទៀតខ្ញុំបបួលទៅទៀតទៅទិញអីផ្សេងទៀតអញ្ចឹងណានិយាយថា Do you want to go to the Eon Mall with me this weekend មានថាសប្តាហ៍មុនយើងបានទៅដែរអញ្ចឹងយើងប្រើដឹកពួកយើងបានប្រើវាហើយហើយយើងបានស្គាល់វាហើយអញ្ចឹងណា Alright អូខេចឹងឥឡូវយើងទៅមុខទៀតព្រោះយើងមានច្រើននៅនេះហើយពេលវេលាខ្ញុំគិតថាយើងអត់ចំណាយច្រើនទេយើងមើលឡើងនេះគឺ indefinite article តាក់ទងទៅនឹង article ដែលវាមិនជាក់លាក់ដូចជា earn មកយើងនិយាយណា
the indefinite article is used with profession គេនិយាយវាប្រើជាមួយនឹងអាជីពឧទាហរណ៍ជាគ្រូបង្រៀនឬក៏ជាស្ថាបត្យកម្មនេះណា I'm a teacher នេះ she's an architect ណាអញ្ចឹងនេះយើងដឹងហើយយើងព្រឹង earn ប្រើនៅមុខ a e i o u ហើយមែនទេយើងតបបានរៀនហើយ two with some expressions of quality ជាមួយនឹងការថ្លែងបញ្ជាក់មួយចំនួននៃគុណភាពអីមួយបរិមាណអីមួយអញ្ចឹងណា like a pair of a little a couple of a few like នេះថា a couple of student យើងអាចនិយាយថា a couple of student មានសិស្ស2នាក់ណា a couple of អីផ្សេងទៀតចឹងទៅណា a little អីចឹងទៅណា a pair of shoe បើជើមកគូចឹងទៅ a few books សភៅមួយចំនួនអីចឹងទៅណា with some expression of frequency ជាមួយនឹងសេចក្តីថ្លែងឬក៏ការនិយាយការបង្ហាញមួយចំនួនទៅនឹងអីគេ frequency ទៅនឹងភាពញឹកញាប់ណាឧទាហរណ៍យើងមកគេថា once a week ណា 3 times a week ណា once a week មានន័យថាម្ដងមួយសប្តាហ៍ម្ដងហើយ3 times a week a day sorry មានន័យថា3ដងក្នុងមួយថ្ងៃណាឧទាហរណ៍ថា you clean maybe you like you clean your bathroom 3 times a day ឧទាហរណ៍ណាជាឧទាហរណ៍ណាហ្នឹងហើយឬក៏យើងនិយាយថាយើងអាច you clean your house once a week your bedroom once a week យើងអាចនិយាយថាយើងអាចសម្អាតបន្ទប់យើងម្ដងក្នុងមួយសប្តាហ៍ណា Number 4 earn exclamations with what plus a count noun អញ្ចឹងជាមួយនឹងការបង្ហាញថ្លែងបញ្ជាក់ពីជាមួយនឹង what បូកជាមួយនឹងនាមដែលរាប់បានឧទាហរណ៍ថា what's a lovely day មានថាថ្ងៃនេះថ្ងៃជាថ្ងៃល្អម្លេះណាមានន័យថាគេលក្ខណៈថាគេវាថ្លែងបញ្ជាក់មកអញ្ចឹងណាវាលក្ខណៈថារំភើបអីចឹង what's a lovely day ចុះថ្ងៃនេះថ្ងៃអីក៏ល្អម៉េះព្រះអាទិត្យរះល្អថ្ងៃចាញ់ចាំងវាមិនក្តៅខ្លាំងពេកអីចឹងណាខ្យល់បក់មកអញ្ចឹងទៅស្រឡះអីចឹងទៅហើយយើងគិតថាជាថ្ងៃល្អអញ្ចឹងយើងអាចនឹងផ្្លាត់មាត់និយាយ oh what's a lovely day ណាអូខេហើយបើអ្នកប្រុសព្រាននារីដែលគេតែតែឃើញស្អាតស្អាត what's a lovely a beautiful girl អញ្ចឹងទៅជាដើមណាអាហ្នឹងគេអាចនេះចឹងបាន what's a pity នេះ a pity មានន័យថាជាការមានន័យថាអាណិតអាសូរឧទាហរណ៍ថាយើងឃើញដើរទៅឃើញគេប្រុងអវ័យកូនក្មេងអីម្នាក់អញ្ចឹងទៅហើយកូនក្មេងនឹងស្រែកយំអីចឹងទៅយើងអាចនិយាយថា what's a pity អាណិតអីអាណិតយ៉ាងនេះអញ្ចឹងណាយើងអាចនិយាយចឹងបានអាចមានន័យចឹងបានអូខេចេះយើងមើលមកទៀត definite article ទៅនឹង the article ដែលមិនប្រែប្រួលនោះមានតែមួយទេគឺ the definite article is used ត្រូវបានប្រើមាន3ដែរណាទី1 before sea rivers hotels pub ហ្នឹងកន្លែងលក់ទុចដូចជាកន្លែងលក់មួយដែរ pub យើងស្គាល់ pub កន្លែងគេញ៉ាំមីលញ៉ាំអាហារអីឬក៏ផឹកអីតិចតួចហ្នឹងកន្លែង pub ហើយមាន drink មានអាហារសម្រន់អាហារអីញ៉ាំអីហ្នឹងណា theater យើងដឹងហើយ museums and newspaper ដូចជា the Atlantic ណា the British Museum អូខេហើយយើងមានឧទាហរណ៍ច្រើននៅក្នុងហ្នឹងបន្តមកទៀត number 2 if there is only one of something មានន័យថាបើសិនបើដឹកនៅក្នុងលក្ខខណ្ឌបើក្នុងពិភពលោកយើងមានតែមួយទេឧទាហរណ៍ថា the sun អញ្ចឹង the sun មានតែមួយណាមិនអាចមាន the sun ពីរទេអញ្ចឹងប្រើ the sun ហើយ the queen ណាដូចថា the queen of Cambodian queen អញ្ចឹងទៅ the queen អញ្ចឹងទៅយើងអាចជាម្ចាស់ស្ត្រីណា the government of Cambodia អញ្ចឹងទៅយើងអាចប្រើ the ដែរអញ្ចឹងណាអូខេបើនៅក្នុងប្រទេសមួយហើយ number 3 with superlative adjective ជាមួយនឹង superlative adjective គុណនាមដែលមានថាកម្រិតផ្ដាច់គុណនាមដែលវាខ្ពស់បំផុតដូចជាយើងប្រើ the tallest the richest ជាដើមហ្នឹងយើងប្រើ the ដែរហើយណា he is the richest man in the world មានន័យថាគាត់ជាមនុស្សដែលមានបំផុតនៅក្នុងពិភពលោកអញ្ចឹងទៅ James is the oldest in the class អញ្ចឹងមានន័យ James ហ្នឹងគឺជាមនុស្សដែល
ចាស់ជាងគេនៅក្នុងថ្នាក់អញ្ចឹងទីមាន3សម្រាប់យើងប្រើដឹកទី1គឺសម្រាប់យើងប្រើជាមួយនឹងសមុទ្រទន្លេហើយ pub ហើយនឹង hotel theater museum newspaper ឯជាដើមហ្នឹងណាដូចយើងបានឧទាហរណ៍មុនហ្នឹងអញ្ចឹងហើយមួយទៀតយើងប្រើជាមួយរបស់ដែលវាមានមួយតែមួយគត់នៅក្នុងពិភពលោកឬក៏តែមួយគត់នៅក្នុងប្រទេសណាមួយដែលយើងគិតថាវាធំណាហើយហ្នឹងហើយមួយទៀតគឺយើងប្រើជាមួយនឹង superlative adjective គុណនាមកម្រិតផ្ដាច់ដែលគុណនាមយើងប្រើoldest easy as យើងប្រើត្រូវដឹកវាទាំងអស់អញ្ចឹងយើងចាំណាពេលដែលយើងរៀន adjective superlative adjective ហ្នឹងយើងបាននិយាយពីថាត្រូវតែមានដឹកនៅមុខវាហ្នឹងហើយណាអូខេបើឥឡូវយើងមកមើលមួយទៀតគឺ no article ឯនេះដែលខ្ញុំមិនបានបញ្ជាក់នៅក្នុងនោះដាក់ថាមាន earn and តែកន្លែងនេះគេអាចថែមមួយទៀតគឺ no article ដែលខ្ញុំបានប្រាប់នោះ zero article ឬ no article មានន័យថាអត់ដាក់អីទាំងអស់នៅមុខនាមហ្នឹងណា there is no article គេថាមាន no article ហ្នឹងដែរណា before មាន3មាន4ណាមើលលក្ខខណ្ឌទី1 before plural and uncountable nouns when talking about things in general អញ្ចឹងនៅពេលដែលយើងនិយាយអ្វីមួយនៅក្នុងលក្ខណៈថាវាជា general ហើយវាជានាមដែល plural ឬក៏ uncountable noun នាមដែលរាប់មិនបានក៏ដោយនាមដែលពហុវចនៈក៏ដោយឧទាហរណ៍ I like potatoes so potato is a countable or uncountable noun វាជាប្រភេទណានេះគេ countable noun yes countable noun ណាcountable noun yes is it a plural or singular plural yeah plural អញ្ចឹងហេតុអីបានគេប្រើដឹកឡើងហ្នឹងគេប្រើដឹកអីឡើងហ្នឹងគេប្រើ no ឡើងនេះឃើញច្រឡោះណា like ដល់ពី like ទៅជាទូទៅវាគួរតែមានដឹកមានមានហ្នឹងណាអញ្ចឹងយើងប្រើដោយសារតែវាជា plural មួយលក្ខខណ្ឌយើងអាចនិយាយចេះហើយដល់ពេលយើងប្រើដឹកហេតុអីដោយសារតែវា general ណា no article វាជាប្រភេទ no article ហើយនឹងវាអត់មាន article អត់ប្រើទេព្រោះគេនិយាយអំពីអ្វីដែលជា general ជាទូទៅណា my is meal មិន my the meal is good for you អញ្ចឹងគេអត់ប្រើដឹក meal អីទេណាគេអត់ប្រើដឹក meal អីទេអញ្ចឹងប្រើ meal is good for you វាថាទឹកដោះគោវាល្អសម្រាប់អ្នកសម្រាប់សុខភាពរបស់អ្នកអីចឹងទៅណាអញ្ចឹងកាលណាគេនិយាយអំពីនាមដែលរាប់មិនបានក៏ដោយនាមដែលជាពហុវចនៈក៏ដោយឲ្យតែគេសម្ដែងជាទូទៅគេមិនដាក់ដឹកទេណាអូខេគេដាក់ដឹកទេ Number 2 before countries towns streets languages magazines meal ហ្នឹងអាហារមកពេលដែលគេធ្វើឲ្យឆ្ងាញ់ពិសាយើងញ៉ាំហ្នឹងជាពិសេសនៅក្នុងការជួបជុំអីជួបជុំញ៉ាំជាមួយគ្នាហ្នឹងហៅ meal ហើយairports stations and mountain អញ្ចឹងគេប្រើអត់ no article មានថាអត់ដឹកហ្នឹងគឺនៅមុខប្រទេសអូខេនៅមុខអីគេទៀតនៅមុខtown មកទីក្រុងអីចឹងទៅផ្លូវឬក៏ភាសាឬក៏ magazine ឬក៏ម្ហូបអាហារអីចឹងជាដើមដែលយើងដឹងហើយឧទាហរណ៍នេះ I had lunch with John ខ្ញុំ I had lunch with John ហ្នឹងប្រែមកថាម៉េចបើសិនគេចង់និយាយថាម៉េចណាហ្នឹង Okay so this one I had lunch with John I bought Cosmopolitan at Victoria Station so we don't use those here and number 3 before some places and with some forms of transport like example here at home in to bed at work or to work by plane on foot by train by bus at to school university by car here so we don't use with these with the here for example like she goes to work by bus so we don't say she go to work by the bus we say by bus okay I was at home not I was at the home yesterday evening okay number 4 in exclamations with what plus an uncountable noun say what plus an uncountable noun like what beautiful weather okay what's loud music note in the phrase go home there is no article and no preposition I went home early not I went to home okay we say like we don't use I went to home I went home early okay move on let me erase this one first
Okay. Okay. This one practice. Time for doing practice. But since some of you are not participating, so I'm going solo here. Reading aloud. One, join the lines about the grandfather with the an and no article. My grandfather was the an and no article. Which one we should choose? So I'm not going to play the listening here, so just skip it since you're not getting involved in this one, right? So he lives here. He lives in north of England. So use article. He had a fish and chip shop in. So we use earn this one. Okay. So his family lived above. So we use the here the shop above the shop. He made. We also use best fish and chips in the area. So both of sentences we use that. Okay. Some people came by. And this one we use no article. We use, so we say some people came by bus to the shop. So we use no article here. He closed the shop once. We use a week. He went to he went to have lunch with friends. So we use zero article, no article. The last one he liked to have a little whiskey before bed. All right. I think we should move on. And this one, I will just give you some example and let you do as homework. I think complete the sentence with earn the or no article. He has blah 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 boy and girl. So we say he has a boys and a girl, and we use the boy is 22 and the girl is 17. His son is, so as you know that this is E, the engineer starting with E, so we use an engineer, and his daughter is a student. Oh, sorry, the student. So here, start from here. You can practice doing by yourself. I'm going to move on. Find out mistake. I will show you somehow about how to do it, and I will assign you for work as well. Find one mistake in each sentence and correct it. So number one, his houseman, so he has breakfast at 4 a.m. So he has he's a houseman. So we need to add here, okay? He is a houseman. So he has breakfast at 4 a.m. and the love is more important than money. So we don't use the before love here. So we just say love is more important than money. And the rest you can do by yourself. I will assign you in a group. So this is the end of the lesson. So yes, of course, the today's lesson is about article. Yes, we can say earn and the. And the is the definite article, and earn are the indefinite article. There are two main definite article and indefinite article, but someone else can also say, some learner is this, they can say that there is another one which is zero article or no article. So we use the countable noun and with singular noun as well. Earn we use with countable noun, but with the noun that start with vowel A-E-I-O-U. For example, an apple, an orange, example. And the last one, we use with countable noun, uncountable noun, plural noun, but the thing is that you have to remember that when you use the, it means that the speaker and the listener know the thing you are talking about already. Yes, right. So this is the today homework. So I will drop it in the book, but I just briefly tell you about this homework first. So here's number 6 here. News story. Read the 3 news stories
put the phrases in the box in the correct place in the stories. So they want us to yes, use the phrases to put in the correct places in the newspaper here. So what you have to do is that you have to read this newspaper here: China champion, line driver arrested, man finds Roman point, something like that, and then you have to choose which one is correct for this one and this one and so on. And for this one, past simple and past continuous. So you have to decide whether it is past simple or past continuous. Write the verb once in the past simple and once in the past continuous. For example, have like I went to Harry's party last night. Did you have a good time? So, and then this one said they were having dinner when the phone rang. So you use the word have twice. One is for in past simple and one is in past continuous here. Like when I left the house, it was raining, right? It was raining. So I took my umbrella. Did you have good weather for your wedding? No, it rained all day, but it didn't matter. Okay, so just know that you use one verb to complete to use in one in past simple and another one in past continuous past progressive. And further information you can ask me in the group. I would like to respond to you, and I would like to give you more help on this one as well. So thank you so much for today's lesson and your participation and also attendance today. So goodbye everyone.